ខ្ញុំបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលតែងតែតាមដានចុចមើលវីដេអូខ្ញុំរិលវីដេអូថ្ងៃនេះខ្ញុំមាន Channel ប្រូម្នាក់មកប្រម៉ូតគាត់បានសុំឲ្យខ្ញុំជួយប្រម៉ូតប្រអី Channel គាត់ទៅតែប្រកាសថ្មីទេ Channel គាត់មិនមែនទៅតែប្រកាសថ្មីទេ Channel គាត់ប្រកាសយូរហើយគាត់មានគាត់បានលេងបានអីជាមួយខ្ញុំយូរហើយប៉ុន្តែ Channel គាត់នឹងបានខូចចេញជាដុល្លារពើខ្មៅដុល្លារពើខ្មៅនឹងវាធ្វើឲ្យ YouTube នឹងយើងរោគលុយអត់កើតភ្ជាប់ជាមួយក្រុមហ៊ុន YouTube អត់កើតវាចាញ់ជាដុល្លារពើខ្មៅវាធ្វើឲ្យយើងនឹងធ្វើរោគលុយក្នុង YouTube ក៏មិនកើតហើយភ្ជាប់ក្រុមហ៊ុនជាមួយ YouTube ក៏វាមិនកើតវាចាញ់ដុល្លារពើខ្មៅបានន័យថាក្រុមហ៊ុន YouTube វាអត់ទទួលយកទេព្រោះដុល្លារពើខ្មៅវាអត់ត្រូវការទេហើយដល់ពេលនេះ Channel កើតបានបិទឲ្យខូចហើយគាត់ក៏បានសុំគាត់បានបង្កើត channel ថ្មីសុំឲ្យខ្ញុំនឹងជួយប្រម៉ូតហើយខ្ញុំក៏សុំជាការទូរស័ព្ទបន្តិចបន្តួចដើម្បីជួយប្រម៉ូតដល់គាត់ហើយសង្ឃឹមថាបងប្អូនខ្ញុំសុំដល់បងប្អូនជួយ subscribe គាត់ម្នាក់មួយណាបងប្អូនប្រើ channel គាត់ទៅទៅបង្កើតថ្មីទេបាទខ្ញុំក៏អរគុណធំធំបងប្អូនបានជួយចុច subscribe ដល់គាត់ប្រើជួយគ្នាខ្មែរជួយខ្មែរបងប្អូនសង្ឃឹមថាបងប្អូននឹងជួយកាត់ម្នាក់មួយប្រអីពីមុនមកកាត់ក៏ប្រកាសឆានែលមួយដែរប៉ុន្តែឆានែលកាត់មានមនុស្សមាន view នឹងច្រើន subscribe ក៏ច្រើនតែវាអកុសលអីឆានែលនឹងវាចេញជាដុល្លារពើខ្មៅវាមានហានិភ័យដល់ YouTube របស់កាត់កាត់ក៏បានបិទ YouTube មួយហ្នឹងកាត់ក៏បានប្រកាសសារថ្មីហើយកាត់ថតជា vlog ណាបងប្អូនហើយ vlog កំ pleinហើយគាត់កំ pleng កំ pleng បងប្អូនហើយគាត់ទៅតែផុសបានបន្តិចបន្តួចទេបងប្អូនហើយ subscribe ក៏មិនទាន់បានច្រើនទេបងប្អូនបានទៅតែ6 7 subscribe ទេព្រោះអីគាត់ទៅតែបង្កើតបានមួយថ្ងៃពីរថ្ងៃហ្នឹងបងប្អូនហើយគាត់រត់បានទេហើយគាត់ក៏សុំឲ្យខ្ញុំនឹងជួយប្រម៉ូតហើយសង្ឃឹមថាបងប្អូននឹងជួយ subscribe គាត់ម្នាក់មួយខ្ញុំសុំដល់បងប្អូនព្រោះអីគាត់fan ខ្ញុំចាស់ដែរបងប្អូនហើយសង្ឃឹមថាបងប្អូនជួយចែកគ្នានេះមួយណា Channel គាត់ឈ្មោះ Gim and Pau បងប្អូនហើយនៅខាងក្រោម description ខ្ញុំហើយចាំខ្ញុំដាក់ link នៅខាងក្រោម description ទាំងអស់គ្នាហើយសូមបងប្អូនជួយចែកគ្នានេះមួយណាបងប្អូនប្រយ Channel គាត់ទៅតែប្រកាសថ្មីទេបាទខ្ញុំក៏សោកស្ដាយ Channel គាត់មែនទែនមាន view មើលមកច្រើននេះមែនទែន view ហើយត្រូវជាចេញជាដុល្លារពើខ្មៅអីខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនដែលតាមតែងតាមដានមើលវីដេអូខ្ញុំទាំងអស់គ្នាសូមចូលទៅខាងក្រោម description ខ្ញុំហើយនឹងចុច link កាត់នេះមួយហើយ link ជា link វីដេអូកាត់ទេបងប្អូនហើយខ្ញុំអត់បានថតជាវីដេអូកាត់ទេបងប្អូនខ្ញុំថតជាទ្រង់ទ្រាយ channel កាត់ហើយchannel កាត់ link នៅខាងក្រោមវីដេអូខ្ញុំសង្ឃឹមថាបងប្អូននឹងជួយ subscribe កាត់នេះមួយព្រោះអីជួយគ្នាបងប្អូនខ្មែរជួយខ្មែរហើយអានេះគឺជាដំណឹងល្អមួយដែរបងប្អូនហើយដុល្លារពើខ្មៅគឺមិនងាយរកឃើញទេបងប្អូនដោយសារដុល្លារពើខ្មៅហ្នឹង YouTube គេឲ្យរកលុយហើយវាមិនមានពាក្យប៉ុននៅជាមួយ YouTube ទេគ្រាន់តែផុសបានធម្មតាយើងបើក monetize ក៏វាអត់បានដែរហើយខ្ញុំក៏សូមអរគុណទឹកមុនណាបងប្អូនបានជួយចុចខ្ញុំបានជួយចុចកាត់ហើយជួយចុច subscribe ខ្ញុំនេះមួយផងបងប្អូនហើយចុច like ជា share នេះមួយខ្ញុំអរគុណធំបាយបាយបងប្អូនអរគុណធំបាយបាយ